ព័ត៌មានដំបូងនេះកន្លងមកថ្មីៗនេះគឺថាទូទស្សន៍ TNM បានផ្សព្វផ្សាយរួចមកហើយស្ដីពីការដោះដូរទីតាំងអគ្គស្នងការនគរបាលជាតិដែលនៅជិតស្ពានអាកាសក្បាលខ្នងបាទប៉ុន្តែបន្ទាប់ពីការផ្សាយរបស់ទូទស្សន៍ឬក៏អនឡាញនានានៅក្នុងស្រុកមានការដោះដូរនោះបាទហើយឥឡូវទើបតែបាច់ធ្លាយនៅព័ត៌មានមួយទៀតដែលថាសម្ដេចក្រឡាហោមសខេងមិនបានឯកភាពឲ្យធ្វើការដោះដូរទេបាទអញ្ចឹងសូមសាធារណជនមេត្តាជ្រាបថាសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមិនអនុញ្ញាតឲ្យមានការផ្លាស់ប្ដូរទីតាំងអគារឬក៏ទីតាំងស្នងការដ្ឋានអគ្គស្នងការដ្ឋាននគរបាលជាតិដែលស្ថិតនៅសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញទៅនៅភូមិខ្វាសង្កាត់ដង្កោខណ្ឌដង្កោតាមការស្នើសុំរបស់នាយឧត្តមសេនីយ៍នេតសវឿននោះទេនេះបើយោងតាមចំណារបស់សម្ដេចក្រឡាហោមសខេងដែលបានចំណារបាទដែលបានបែកធ្លាយនៅប្រមាណថ្ងៃចុងក្រោយនេះគឺបានធ្វើឡើងបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយមួយចំនួនឬក៏តាមសង្គម Facebook បានផ្សព្វផ្សាយថាការដោះដូរទីតាំងនេះគឺបានទៅលើក្រុមហ៊ុន Longma Investment and Real Estate Co Ltd បាទប៉ុន្តែប្រមាណថ្ងៃជាប់គ្នានេះគឺថាមានការរំជើបរំជួលយ៉ាងខ្លាំងដោយសារគេបានរិះគន់ថាការដោះដូរនេះវាហាក់បីដូចជាយកឆ្នាំងដែកទៅដូរយកឆ្នាំងដីបាទប៉ុន្តែឥឡូវមន្ទិលសង្ស័យទាំងនោះត្រូវបានរលាយទៅវិញហើយបាទដោយសារកាលពីថ្ងៃទី11បាទពី11មករាឆ្នាំ2018សម្ដេចក្រឡាហោមសខេងបានចំណារនៅលើពាក្យស្នើសុំចុះថ្ងៃទី29ខែធ្នូឆ្នាំ2017ដោយសម្ដេចក្រឡាហោមសខេងបានបញ្ជាក់ថាយើងមានទីតាំងនឹងថាវិការធ្វើកន្លែងថ្មីហើយបាទអញ្ចឹងបានន័យថាការសុំរបស់ឯកឧត្តមនេះសវឿនបាទมันបានសម្រាប់ទេហើយក្រុមហ៊ុន Longma Investment and Real Estate នោះក៏ខកបំណងដែរបាទព្រោះថាសម្ដេចក្រឡាហោមសខេងលោកបានមានកន្លែងហើយបាទហើយលោកមានថាវិការគ្រប់គ្រាន់សម្រាប់សាងសង់ដោយខ្លួនឯងហើយមិនបាច់រកក្រុមហ៊ុន Longma មកជួយទៀតទេអញ្ចឹងនេះគឺជាព័ត៌មានមួយដែលសាធារណជនឈប់មានការភ័ន្តច្រឡំថាទីតាំងអគ្គស្នងការនគរបាលជាតិនឹងត្រូវទៅរើទៅនៅនៅភូមិខ្វាសង្កាត់ដង្កោខណ្ឌដង្កោតាមការស្នើសុំនោះឲ្យសោះបាទព្រោះថានេះគឺសម្ដេចក្រឡាហោមសខេងបានចារមិនឯកភាពហើយបាទគឺថាក្រសួងមហាផ្ទៃមានថវិកានិងមានទីតាំងគ្រប់គ្រាន់ហើយដើម្បីសាងសង់អគាររបស់អគ្គស្នងការនគរបាលជាតិនេះបាទអញ្ចឹងនេះគឺជាព័ត៌មានមួយដែលទូទស្សន៍ TNM ដែលទើបទទួលបានបាទព្រោះថាប្រហែលថ្ងៃនោះគឺថាមានការរំជើបរំជួលខ្លាំងបាទដោយថាក្រុមហ៊ុន Invest បាទ Invest ហ្នឹង and Real Estate ហ្នឹងគឺថាគាត់មានទីតាំងហ្នឹងថាទំហំ70,000ម៉ែត្រការ៉េនោះស្ថិតនៅភូមិខ្វាដែលគ្រោងនឹងសាងសង់អគាររបស់អគ្គស្នងការនគរបាលជាតិដែលមានកម្ពស់10ជាន់បាទហើយនឹងធ្វើរបងធ្វើអីនោះប៉ុន្តែឥឡូវគឺថាអត់មានទៀតទេបាទព្រោះថាសម្ដេចក្រឡាហោមសខេងលោកបានបញ្ជាក់ហើយគឺអត់មានការដោះដូរទៀតទេបាទនេះគឺជាព័ត៌មានដែលមានជឿរំជួលថាដោះដូរទីតាំងអគ្គស្នងការនគរបាលជាតិនេះបាទអញ្ចឹងព័ត៌មាននេះសូមឲ្យសាធារណជនទាំងអស់មេត្តាជ្រាបបាទហើយឈប់ជឿលើព័ត៌មានអ្វីផ្សេងៗទៀតបាទព្រោះថាកិច្ចការទាំងអស់នេះលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកចេះចាត់ចែងហើយបាទសូម